ប៉ុន្តែនៅពីក្រោយនឹងវាមានរឿងជាច្រើនទៀតដែលគេថាមនុស្សគិតមិនដូចទេវតាគិតណាពេលហ្នឹងគឺវាមានបញ្ហាជាច្រើននៅក្នុងតិចហ្នឹងណានៅក្នុងភាសាកូដឬក្នុង UI UX design អញ្ចឹងទៅហើយក្រោយមកខ្ញុំចំណាយថវិកាដំបូងរបស់ខ្ញុំដែលខ្ញុំរកបានយ៉ាងសស្រាក់សស្រាមបាក់ចំនួនប្រហែលជា8000ដុល្លារខ្ញុំចាំមិនច្រឡំទេពេលហ្នឹងភាពជោគជ័យគឺជាអ្វីដែលអ្នកទាំងគ្នាបានឃើញនៅពេលនេះបាទប៉ុន្តែនៅពីក្រោយភាពជោគជ័យនេះវាមាននៅរឿងអយុត្តិធម៌ជាច្រើនដែលកើតឡើងហើយរឿងអយុត្តិធម៌ម្ដងម្ដងស្ទើរឲ្យយើងស្ទើរតែសោះខ្លួនណាវាអត់ជាមានការជំរុញទឹកចិត្តណាឲ្យយើងបន្តដំណើរទៅក្នុងវិស័យសហគ្រិនភាពក៏ដូចជា business មួយនេះទេបាទបើ back ទៅកាន់ឆ្នាំ2015ពេលដែលខ្ញុំចាប់ផ្ដើមធ្វើរឿងមួយនេះវាមានកត្តារាំងស្ទះជាច្រើនទៅហើយពេលនោះខ្ញុំជានិស្សិតទេខ្ញុំជាអតីតវិស្វករយន្តហោះដែលខ្ញុំរៀននៅទីក្រុងសៀមរាបហើយខ្ញុំក៏ចាប់ផ្ដើមធ្វើជំនួញដើម្បីបង្កើតនៅអាជីវកម្មមួយសម្រាប់ស្គាល់ខ្លួនឯងប៉ុន្តែក្រោយមកខ្ញុំឃើញថាវាមានដោយសារកត្តាថា product នៅក្នុងប្រទេសកម្ពុជាគឺមានតម្លៃខ្ពស់ហើយអ្នកលក់នៅក្នុងប្រទេសកម្ពុជាក៏លក់ក្នុងតម្លៃខ្ពស់ដូចគ្នាអញ្ចឹងហើយខ្ញុំព្យាយាមបង្កើតនៅសេវាកម្មមួយគឺទទួលបញ្ជាទិញនិងផ្គត់ផ្គង់ទំនិញគ្រប់ប្រភេទពីរោងចក្រផ្ទាល់ទៅកាន់ម្ចាស់អាជីវកម្មខ្នាតតូចឬក៏អ្នកលក់រាយនៅកម្ពុជាអ្វីដែលយើងធ្វើនៅពេលហ្នឹងគេហៅថា B2B បាទ business to business ពេលហ្នឹងខ្ញុំបានសន្សំនៅថវិកាមួយចំនួនដើម្បីការចាប់ផ្ដើមទៅតូចតាចមួយខ្ញុំក៏ចាប់ផ្ដើមគូសជា app បាទខ្ញុំមិនមាន background ជាអ្នក technology ទេបាទខ្ញុំគឺជាវិស្វករយន្តហោះប៉ុន្តែខ្ញុំមានគំនិតអញ្ចឹងខ្ញុំក៏គូសវាដាក់លើកណ្ដាស់ណាខ្ញុំចង់ធ្វើអញ្ចឹងខ្ញុំយកអាហ្នឹងទៅឲ្យក្រាំង developer គាត់ធ្វើតាមយើងបាទប៉ុន្តែដោយសារតែខ្ញុំមិនមានជំនាញក្នុងវិស័យនេះខ្ញុំមានរឿងជាច្រើនដែលខ្ញុំមិនដឹងហើយខ្ញុំមានអំណត់ទៅខ្លួនឯងពេកតែខ្ញុំមានគំនិតហើយខ្ញុំយកគំនិតហ្នឹងទៅឲ្យអ្នកខាង technology គាត់ជាអ្នកធ្វើវាអាចនឹងជោគជ័យប៉ុន្តែនៅពីក្រោយនឹងវាមានរឿងជាច្រើនទៀតដែលគេថាមនុស្សគិតមិនដូចទេវតាគិតណាពេលហ្នឹងគឺវាមានបញ្ហាជាច្រើននៅក្នុងតិចហ្នឹងណានៅក្នុងភាសាកូដឬក្នុង UI UX design អញ្ចឹងទៅហើយក្រោយមកខ្ញុំចំណាយថវិកាដំបូងរបស់ខ្ញុំដែលខ្ញុំរកបានយ៉ាងសស្រាក់សស្រាមបាក់ចំនួនប្រហែលជា8000ដុល្លារខ្ញុំចាំមិនច្រឡំទេពេលហ្នឹងគេបានចំណាយលុយទៅហើយក៏វាបរាជ័យមួយសារពេលហ្នឹងខ្ញុំជានិស្សិតឆ្នាំទី3ទេហើយខ្ញុំក៏បានបរាជ័យដោយសារតែខ្ញុំខាត់បងទាំងពីរវេលាខ្ញុំខាត់បងទាំងថវិកាដែលបានសន្សំមកហើយបរាជ័យលើកទី1របស់ខ្ញុំនេះគឺធ្វើខ្ញុំបាក់ស្បាត់មែនទេខ្ញុំមិនដឹងថាខ្ញុំត្រូវកាប់ចាប់ផ្ដើមបន្តធ្វើវីដេអូអត់ហើយអ្វីទៅជាកត្តាជំរុញទឹកចិត្តឲ្យខ្ញុំធ្វើទៀតពេលនេះខ្ញុំប្រហែលអត់ទាន់ឃើញទេយើងនៅរាវនៅឡើយពេលដែលខ្ញុំមកដល់ប្រទេសកម្ពុជាខ្ញុំគិតថាមកពីទី1ខ្ញុំជឿជាក់នៅលើខ្លួនឯងពេកទី2ខ្ញុំមើលស្រាលកោដដៅរបស់ខ្លួនឯងពេកពេលណាដែលយើងមើលស្រាលកោដដៅរបស់ខ្លួនឯងយើងអត់ដឹងថាតើយើងត្រូវមានអីខ្លះទេដើម្បីសម្រេចកោដដៅមួយហ្នឹងអញ្ចឹងយើងត្រូវដាក់វាឲ្យខ្ពស់ពីសមត្ថភាពរបស់យើងថាយើងត្រូវរៀនបន្ថែមយើងត្រូវស្វែងយល់ឲ្យបានច្រើនយើងត្រូវស្គាល់មនុស្សជំនាញឲ្យបានច្រើនដើម្បីសម្រេចកោដដៅមួយហ្នឹងដូច្នេះខ្ញុំក៏ចាប់ដើមរៀនពីវិស័យ technology ភាសាកូដភាសា internet ផ្សេងៗដែលខ្ញុំបានចាក់ឆ្ងាយពីវិស័យវិស្វករច្រើនហើយខ្ញុំចូលក្នុងវិស័យ startup ខ្ញុំដឹងពី financing បាទរបៀបនៅក្នុងការគ្រប់គ្រងក្រុមហ៊ុនរបៀបគ្រប់គ្រងបុគ្គលិកហើយនិងការរៀបចំនៅឯកសារផ្លូវច្បាប់ផ្សេងៗទាក់ទងនឹងវិស័យ e-commerce ខ្ញុំបានរៀនពីគេច្រើនហើយបរាជ័យមួយទៀតដែលធំដែរបាទធំដែរនៅក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំត្រូវបានបដិសេធជាង12ដងនៅក្នុងការគេហៅ business pitching បាទការបត់បង្ហាញអាជីវកម្មទៅកាន់អ្នកវិនិយោគដើម្បីរកប្រាក់វិនិយោគយកមកអភិវឌ្ឍក្រុមហ៊ុនហ្នឹងណាអញ្ចឹងមនុស្ស12នាក់នោះគឺមាននៅដំបូងមានផ្សេងពីគ្នាខ្ញុំ appreciate គាត់មែនទែនខ្ញុំអរគុណគាត់មែនទែនទោះបីជាគាត់បដិសេធនៅរឿងរ៉ាវដែលយើងកំពុងធ្វើប៉ុន្តែគាត់មានហេតុផលផ្សេងៗហើយហេតុផលទាំងនេះចំពោះខ្ញុំវាជាបទពិសោធន៍វាជាដំបូងមានដែលមានតម្លៃខ្ញុំចាប់ដើមជោគជ័យនៅមនុស្សទី13ដែលខ្ញុំបានជួបមនុស្សពីរនាក់ដែលខ្ញុំបានជួបនេះគឺដំបូងគឺជាជនជាតិចិននេះខ្ញុំបាននិយាយនៅក្នុងបទបង្ហាញអាជីវកម្មជាសាធារណៈមួយដើម្បីស្វែងរកប្រាក់វិនិយោគដើម្បីធ្វើការ operate ទៅលើក្រុមហ៊ុនហ្នឹងណាពេលហ្នឹងមានមនុស្សប្រហែលជា8នាក់ដែលជាអ្នកវិនិយោគគាត់គឺជា millionaire មកជាអ្នកមានលុយមែនទែនហើយអ្វីដែលយើងកំពុងធ្វើពេលនេះក៏ចង់ឲ្យមានការជួបពីពួកគាត់ដែរខ្ញុំបានធ្វើការបတ်បង្ហាញជាសាធារណៈពេលនោះខ្ញុំមានពេលតែ30វិនាទីដើម្បីនិយាយ30វិនាទីដើម្បីចំពោះខ្ញុំគឺច្រាក់គឺមិនគ្រប់គ្រាន់ទេ
ពីព្រោះថាពេលហ្នឹងគឺមាន entrepreneur មានសហគ្រិនច្រើនម្ដងមួយឡើងឆាតដើម្បីបង្ហាញអាជីវកម្មរបស់ខ្លួនឯងណាហើយពេលហ្នឹងគឺខ្ញុំអត់បាននិយាយលម្អិតពី business model អំពី revenue stream បាទ business model គឺជាគំរូអាជីវកម្មឬក៏ប្រភពចំណូលថាពេលយើងចាប់ដើមអាជីវកម្មមួយហ្នឹងតើចំណូលមកពីណាខ្លះពេលហ្នឹងយើងអត់មានពេលគ្រប់គ្រាន់ដើម្បីក្បោះក្បាយនិយាយរឿងហ្នឹងទេខ្ញុំឡើងឆាតទៅខ្ញុំនិយាយថាខ្ញុំនឹងធ្វើរឿងមួយដែលនឹងកែប្រែវិធីសាស្ត្រនៅក្នុងការធ្វើអាជីវកម្មនៅប្រទេសកម្ពុជាពេលហ្នឹងតែ take ដល់10វិនាទីហើយខ្ញុំចុះមកហើយបើសិនជាអ្នកណាគាត់មានបំណងវិនិយោគទៅលើរឿងមួយនេះអាចតតងខ្ញុំបានពេលដែលខ្ញុំចែកខិតប័ណ្ណទៅកាន់អ្នកវិនិយោគនៅក្នុងនោះមានចំនួនមនុស្សចំនួនអ្នកវិនិយោគចំនួន8នាក់នៅក្នុងនោះមានមនុស្សចំនួន3នាក់បានអញ្ជើញខ្ញុំញ៉ាំបាយថ្ងៃត្រង់ខ្ញុំមានពេលកាន់តែច្រើនជាងមុនដើម្បីធ្វើការបង្ហាញនៅព័ត៌មានលម្អិតតតងជាមួយជីវកម្មនេះខ្ញុំនិយាយកន្លះម៉ោងបាទ30នាទីចប់ពួកគាត់ទទួលបានព័ត៌មានកាន់តែច្បាស់ជាងមុនថាអ្វីទៅជារឿងដែលខ្ញុំកំពុងធ្វើប៉ុន្តែបរាជ័យមែនទែនដោយសារ3អ្នកហ្នឹងគាត់ហាក់បីដូចជាចាប់អារម្មណ៍ប៉ុន្តែដល់ពេលដែលខ្ញុំចាប់បត់បង្ហាញអាជីវកម្មទៅគឺគាត់បែរជាបដិសេធទៅលើការវិនិយោគហ្នឹងហេតុផលគឺវាមានច្រើនដូចជាខ្ញុំចាំបានថាអ្នកវិនិយោគម្នាក់គាត់លើកឡើងថាអាជីវកម្មមួយនេះគឺអត់ច្បាស់ business model មួយនេះគំរូអាជីវកម្មមួយនេះគឺអត់ច្បាស់អត់ដឹងថាខ្លួនឯងត្រូវធ្វើអីទេខ្ញុំក៏បានតបទៅវិញថាបើសិនជាខ្ញុំអាចចំណាយពេលតែកន្លះម៉ោងដើម្បីនិយាយពីអាជីវកម្មមួយឲ្យអ្នកដទៃស្ដាប់ខ្ញុំនឹងហែកកដាអាជីវកម្មនឹងចោលពីព្រោះថាអាជីវកម្មល្អនិយាយអត់ច្បាស់ហ៎បើសិនជាអាជីវកម្មនឹងច្បាស់មេថាអាជីវកម្មនឹងអត់ល្អអត់ flexible ទេពីព្រោះថាគំរូត្រូវចាំថាគំរូអាជីវកម្មគ្រាន់តែជាគំរូទេគឺជារបស់មួយដែលយើងនឹកឃើញថានឹងធ្វើវាទេប៉ុន្តែជាក់ស្ដែងទាំងទីផ្សារទាំងបរិយាកាសជុំវិញគឺមានការផ្លាស់ប្ដូរអញ្ចឹងបើសិនជាអាជីវកម្មនឹងច្បាស់ពេកខ្ញុំគិតថាអាជីវកម្មនឹងបរាជ័យហើយចាប់ផ្ដើមធំពេកក៏បរាជ័យដែរគេហៅថាទូបតូចស្រួយបត់អញ្ចឹងខ្ញុំចាប់តាមតូចហើយខ្ញុំមានកោដៅអាចបាត់បែនបានអ្នកវិនិយោគទី2គាត់បដិសេធដោយសារតែហេតុផលគាត់ថាអាជីវកម្មរបស់ខ្ញុំនេះគឺអត់មានក្រុមការងារទេហើយពេលនេះខ្ញុំអត់មានក្រុមការងារមែនខ្ញុំទៅធ្វើបត់បង្ហាញអាជីវកម្មតែម្នាក់ឯងទេហើយប៉ុន្តែខ្ញុំបាននិយាយថាឋានជេងទៅចម្លងធေါ်អត់មានសុទ្ធឧខុងមកទេគាត់ចម្លងខទៅទិសខាងលិចគាត់មានតែម្នាក់ឯងទេម្ចាស់អាជីវកម្មក្នុងនាមជាស្ថាបនិកក៏ដូចគ្នាដែរយើងពិបាកឬក្នុងការគៀងគងរកមនុស្សដែលជាក្រុមការងារមកជុំគ្នាបានណាហើយពិបាកមែនទែននោះគឺក្រុមការងារដែលខ្លាំងក្រុមការងារដែលខ្លាំងគេមានទិដៅផ្សេងគ្នាអត់អាចយកមនុស្សខ្លាំងមកធ្វើការរួមគ្នាហើយបង្កើតគោលដៅតែមួយបានទេអញ្ចឹងរកក្រុមការងារដែលស័ក្តិសមហើយបង្កើតគោលដៅមួយដើម្បីឲ្យពួកយើងដើរឆ្ពោះទៅកាន់គោលដៅរួមគ្នាអ្នកវិនិយោគទី3បដិសេធខ្ញុំដោយសារតែគាត់គិតថាហានិភ័យនេះអាជីវកម្មនេះគឺមានហានិភ័យពេកខ្ញុំនិយាយថាបើសិនជាលក់នំប៉ាវក៏មានហានិភ័យដែរបាទក៏មានលក់អត់ដាច់ដែរមិនចឹងបាទអញ្ចឹងអាជីវកម្មទម្រាំអាជីវកម្មប្រភេទក្នុងវិស័យតិចណូឡូជីដូចយើងនេះហានិភ័យខ្ពស់មែនទែនប៉ុន្តែបើសិនជាយើង focus ទៅលើតែហានិភ័យទេយើងអាចចាប់ដល់អាជីវកម្មមួយនេះបានទេយើងធ្វើយ៉ាងម៉េចឲ្យហានិភ័យឲ្យវាតិចបំផុតតាមតែអាចយើងធ្វើទៅបានអានេះគឺជាអ្វីដែលខ្ញុំបានជួបកន្លងទៅ